នាមជាយុទ្ធជនស៊ូបដូរសង្ខារពេលជាតិត្រូវការមិនមានរួញរីការពារទឹកដីមាតុភូមិកម្ពុជា ប្រាសាទព្រះវិហារជារបងខ្មែរជីវិតជូនជាតិធាជូនអ្នកម្ដាយចោលក្តីសប្បាយឥតមានត្អូញត្អែវាយខ្មាំងឆ្លៀនពៀនសំពោអ្នកម៉ែគុណម្ដាយជួយថែឲ្យកូនបានឈ្នះប្រាសាទព្រះវិហារគេខ្មែរពិតពិតចោលសៀមកុំគិតទាសិនជាម្ចាស់អោពយតាឌីអ្នកមានដែកជះបើនៅមានអ្នកច្បាស់ជាខ្សិនខ្សាយពូជខ្មែរឈាមខ្មែរឈាមអ្នកក្លាហានវាយខ្មាំងសាមានចេញពីទឹកដីវិនិច្ឆ័យភ្លាមទៅអាចោចង់រាយកុំចង់បំភ្លៃកែប្រវត្តិសាស្ត្រនាមជាយុទ្ធជនស៊ូបដូរសង្ខារពេលជាតិត្រូវការមិនមានរួញរីការពារទឹកដីមាតុភូមិកម្ពុជា ប្រាសាទព្រះវិហារជារបងខ្មែរជីវិតជូនជាតិធាជូនអ្នកម្ដាយចោលក្តីសប្បាយឥតមានត្អូញត្អែវាយខ្មាំងឆ្លៀនពៀនសំពោអ្នកម៉ែគុណម្ដាយជួយថែឲ្យកូនបានឈ្នះប្រាសាទព្រះវិហារគេខ្មែរពិតពិតចោលសៀមកុំគិតទាសិនជាម្ចាស់អោពយតាឌីអ្នកមានដែកជះបើនៅមានអ្នកច្បាស់ជាខ្សិនខ្សាយពូជខ្មែរឈាមខ្មែរឈាមអ្នកក្លាហានវាយខ្មាំងសាមានចេញពីទឹកដីវិនិច្ឆ័យភ្លាមទៅអាចោចង់រាយកុំចង់បំភ្លៃកែប្រវត្តិសាស្ត្រ។